Hallelujah សូមជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងសេចក្តីស្រឡាញ់នៃព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទចាអរគុណព្រះអង្គចាថ្ងៃនេះខ្ញុំមានការប៉ះពាល់ចាខ្ញុំគេងទៅប៉ុន្តែនៅអត់អស់ចិត្តរឿងហ្នឹងចាដូច្នេះខ្ញុំសូមមកចែករំលែកព្រះបន្ទូលព្រះអង្គប្រហែលជា15នាទីឬក៏20នាទីយ៉ាងយូរបំផុតចានៅក្នុងព្រះគម្ពីរពងសាវតារខ្សត្រខ្សែទី1ចំពុក18ខ21ចារហូតដល់ខ24 Hallelujah ចាដូច្នេះកន្លែងហ្នឹងខ្ញុំចង់ប៉ះពាល់មួយពួកឯព្រះបន្ទូលហ្នឹងបានចែករំលែកនៅព្រះវិហារកាលពីថ្ងៃអាទិត្យចានិយាយអំពីការសម្រេចចិត្តតើអ្នកនៅតាក់ទើដល់ការណាទៀតចាតើបងប្អូននៅតាក់ទើចិត្តដល់ការណាទៀតសម្រាប់សេចក្តីជំនឿចាអ្នកណាដែលអត់ទាន់ជឿដល់ព្រះយេស៊ូវចាដែលបងប្អូនរស់ក្នុងជីវិតដែលជាមនុស្សអត់ស្គាល់ព្រះពិតចារាល់ថ្ងៃដែលបងប្អូនធ្វើតាមតែចិត្តខ្លួនឯងតាមតែការយល់ឃើញខ្លួនឯងតាមតែការបង្រៀនរបស់ជីដូនជីតារបស់យើងចាមិនមែនឲ្យបះបោជាមួយជីដូនជីតាទេគឺមានន័យថាគឺដល់ពេលវេលាដែលបងប្អូនត្រូវតែរៀនអ្វីដែលច្បាស់លាស់សម្រាប់ខ្លួនឯងឲ្យខ្លួនឯងដឹងខ្លួនច្បាស់កុំឲ្យរស់នៅក្នុងការសង្ស័យទៀតចាត្បិតសេចក្តីពិតហើយនឹងការភូតកុហកគឺបងប្អូនខ្លួនឯងអាចស្វែងយល់បានអាមែនចាគ្មានអ្នកណាមកបិទបាំងខួរក្បាលគំនិតបងប្អូនវិញ្ញាណបងប្អូនមិនឲ្យរៀនសូត្របានទេអេមែនសូម្បីតែអារៈវាមានអំណាចប៉ុន្តែគឺសិទ្ធសម្រាប់ចិត្តគឺនៅលើមនុស្សដដែលចាដូចជាព្រះអង្គចឹងព្រះអង្គបង្រៀនយើងព្រះអង្គបានធ្វើការក្នុងចិត្តយើងប៉ុន្តែការសម្រេចចិត្តគឺរបស់យើងដដែលចាដូច្នេះនៅថ្ងៃនេះខ្ញុំចង់លើកព្រះបន្ទូលនឹងមកចាពីព្រោះអីថ្ងៃអាទិត្យ Pastor គាត់ចែកចាយប៉ុន្តែគាត់អត់មានពេលគ្រប់គ្រាន់ហើយថាភាសាបកប្រែគឺបកប្រែខ្ញុំខំពង្រត់តាមបកប្រែចាដូច្នេះគឺអត់បានច្បាស់លាស់ទេចាសម្រាប់បងប្អូនខ្មែរអរគុណព្រះអង្គចាដូច្នេះខ្ញុំសូមអានជូនចាសូមព្រះអង្គទានពរបងប្អូនទាំងអស់គ្នាចានៅក្នុងពងសាវតារខ្សត្រខ្សែទី1ចំពុក18ខ21រហូតដល់ខ24អរគុណព្រះអង្គខ្ញុំអានជូនសូមព្រះអង្គគុំជាមួយកូនថ្វាយសិរីល្អដល់ព្រះយេស៊ូវចាខ21រួចអេលីយ៉ាក៏ចូលទៅជិតពួកជនសួរថាតើអ្នករាល់គ្នានៅតែស្ទាក់ស្ទើរនាកណ្ដាលផ្លូវទាំងពីរនេះដល់កាលណាទៀតបើព្រះយេហូវ៉ាទ្រង់ជាព្រះនោះចូលដើរតាមទ្រង់ទៅតែបើព្រះបាលជាព្រះវិញនោះចូលប្រព្រឹត្តតាមចោះតែពួកបណ្ដាជនមិនបានឆ្លើយសូមបីមួយម៉ាត់ឡើយចាអរគុណព្រះអង្គកន្លែងនេះហើយថាអេលីយ៉ាគាត់កាលនោះចំនួននោះជនជាតិអ៊ីស្រាអែលដែលគេបានវង្វេងទៅតាមព្រះបាលចាគឺមានន័យថាស្ដេចអាហាប់គាត់ជឿដល់ព្រះអកលជនិតចាដែលក្នុងព្រះគម្ពីរសរសេរថាព្រះយេហូវ៉ាចាគឺជាព្រះដ៏អកលជនិតប៉ុន្តែពេលដែលគាត់រៀបការជាមួយនឹងយេសេបេលជាប្រពន្ធហ្នឹងចាគឺជាស្ត្រីដែលនាំសេចក្តីបណ្ដាសាចូលមកក្នុងប្រទេសហ្នឹងនាំឲ្យប្រជាជនហ្នឹងបានថ្វាយបង្គំរូបព្រះបាលចាដូច្នេះនាំឲ្យមនុស្សហ្នឹងមានការស្អប់ខ្ពើមសេចក្តីពិតចាឲ្យគេទៅប្រព្រឹត្តសេចក្តីកំផិតជាច្រើនចាជាស្ត្រីម្នាក់យេសេបេលជាស្ត្រីម្នាក់ដែលគ្រប់គ្រងលើប្តីអាមែនចាជាស្ត្រីដែលបះបោចាជាចិត្តយកអំណាចធំជាងប្តីចាអូខេអញ្ចឹងនាំឲ្យស្ដេចអាហាប់ហ្នឹងតាមប្រពន្ធដែរចាប្រឡែងឲ្យរាជជនជាតិអ៊ីស្រាអែលថ្វាយគុំរូបព្រះចាដូច្នេះគេស្ទាក់ស្ទើរអូខេទៅតាមយេសេបេលផងមកតាមព្រះដ៏អកលជនិតផងចាដូច្នេះអត់ដឹងទៅផ្លូវណាគេគឺជ្រើសរើសតើទាំងពីរផ្លូវតែម្ដងចារេតាមគេបក់បោកថ្ងៃហ្នឹងក៏ទៅថ្វាយគុំព្រះបាលតោះថ្ងៃហ្នឹងទៅថ្វាយគុំព្រះដ៏អកលជនិតទៅតោះថ្ងៃនេះទៅថ្វាយដង្វាយព្រះបាលទៅថ្ងៃនេះទៅថ្វាយគុំព្រះអកលជនិតចាដូច្នេះគេធ្វើការនឹងទាំងពីរទាំងអស់តែម្ដងអាមែនចាដូច្នេះកន្លែងហ្នឹងហើយអេលីយ៉ាគាត់បានព្រះអង្គបានប្រាប់អេលីយ៉ាចាឲ្យទៅសួររាជនឹងមើលតើនៅតាក់ទើដល់កាលណាទៀតចាជួយឲ្យបានដឹងថាព្រះណាពិតអេលីយ៉ាក៏ថាតើបើព្រះយេហូវ៉ាទ្រង់ជាព្រះណាបើដឹងថាព្រះយេហូវ៉ាបើដឹងថាព្រះយេស៊ូវព្រះអង្គគឺជាព្រះហើយនោះចូលដើរតាមទ្រង់ទៅតែបើព្រះបាលជាព្រះវិញណាបើដឹងថាព្រះយេស៊ូវជាព្រះហើយជឿព្រះអង្គឲ្យស្មោះត្រង់ចាគោរពថ្វាយបង្គំព្រះអង្គដោយវិញ្ញាណនិងសេចក្តីពិតតែមួយទៅអេមែនតែបើព្រះបាលជាព្រះវិញនោះចូលប្រព្រឹត្តតាមចោះបើគិតថាព្រះរាល់ថ្ងៃរូបថ្មរូបសំណាក់រាល់ថ្ងៃនោះជាព្រះចាទៅថ្វាយគុំទៅប្រព្រឹត្តទៅឲ្យតែដឹងច្បាស់ខ្លួនឯងអូខេឲ្យតែដឹងច្បាស់ថាមួយណាជាព្រះពិតណាដូច្នេះសួរបងប្អូនដូច្នេះរាល់ថ្ងៃដូចគ្នាដែរកូនព្រះអង្គជឿព្រះហើយបងប្អូនដឹងថាព្រះយេស៊ូវជាព្រះពិតហើយតើបងប្អូនគោរពព្រះអង្គតែមួយអង្គឬក៏បងប្អូនកំផិតព្រះចាតើបងប្អូនកំផិតព្រះដែរឬអត់អាឡេលូយ៉ាចាកន្លែងនេះហើយគាត់ថាបើព្រះបាលជាព្រះវិញនោះចូលប្រព្រឹត្តតាមចោះតែពួកបណ្ដាជនមិនបានឆ្លើយសូមបីមួយម៉ាត់ឡើយ
អេមែនចាដូច្នេះគេហៅពាក្យឆ្លើយអត់ចាញ់ទេខ្លួនគេអត់ដឹងគេសម្រេចចិត្តអត់ចាញ់នេះកន្លែងហ្នឹងឯងមនុស្សរាល់ថ្ងៃនៅលើលោកីគឺអញ្ចឹងដូចគ្នាបងប្អូនសម្រេចចិត្តអត់ចាញ់បើទៅថ្វាយអង្គមព្រះយេស៊ូវអញស្ដាយអត់បានទៅចូលរួមកម្មវិធីបុណ្យជាតិអីជាមួយគេអត់បានទៅផឹកស៊ីជាមួយគេអូបើថ្ងៃអាទិត្យកន្លែងទៅព្រះវិហារធ្វើម៉េចបានដើរលេងសប្បាយជាមួយគេអូបើទៅព្រះយេស៊ូវជាព្រះពិតហើយប៉ុន្តែបើទៅព្រះវិហារជួយព្រះយេស៊ូវធ្វើម៉េចគេរាប់អានខ្ញុំទៀតចាហ្នឹងរាល់ថ្ងៃគឺអញ្ចឹងចាជំរាបសួរអូនទាំងអស់គ្នាចាប់អង្គទៀនប៉ោចាំមនុស្សរាល់ថ្ងៃគឺអញ្ចឹងឯងអត់ដឹងថាមួយណាត្រូវដើរផ្លូវមួយណាពេលក៏ដឹងថាពិតហើយដឹងថាព្រះអង្គជាព្រះពិតហើយប៉ុន្តែនៅស្ដាយអំពើបាបនៅស្ដាយមនុស្សជុំវិញខ្លួនចាបងប្អូនមិនគួរនឹងព្រះទេណាដូច្នេះហោរ៉ាអេលីយ៉ាខ្ញុំអានដងទៀតពងសាវតារខ្សត្រខ្សែទី1ចំពុក18ខ21រួចអេលីយ៉ាក៏ចូលទៅចិត្តពួកជនសួរថាតើអ្នករាល់គ្នានៅតែស្ទាក់ស្ទើរនាកណ្ដាលផ្លូវទាំងពីរនេះដល់កាលណាទៀតចាតែបងប្អូននៅផ្លូវកណ្ដាលនឹងដល់កាលណាទៀតបើដឹងថាត្រូវងាកស្ដាំឲ្យច្បាស់ហ្មងចាបើថាត្រូវចង់ដើរផ្លូវឆ្វេងឲ្យឆ្វេងឲ្យច្បាស់ហ្មងចាដូចព្រះបន្ទូលព្រះអង្គនៅវិវរណៈថាអាក្តៅមិននឹងមួយណាចាបាទក្តៅមិនក្តៅតិចមិនតិចព្រះអង្គខ្ជាក់គេចោលចាបើថាឲ្យក្តៅក៏គុកជាមួយព្រះហ្មងតើបើថាឲ្យតិចសិតត្មងទៅចាបើថាមិនជឿព្រះទេឲ្យនៅតែមិនជឿចឹងត្មងទៅចាឲ្យវាច្បាស់ថានរកត្មងទៅចាកុំឲ្យនរកផងឋានសួគ៌ផងនរកផងឋានសួគ៌ផងកុំឲ្យគិតថាខ្ញុំនៅនរកផងឋានសួគ៌ផងខ្ញុំនៅលោកីនៅឋានកណ្ដាលចាអ្នកខ្លះគិតថាបើខ្ញុំជឿព្រះច្បាស់ពេកទៅឋានសួគ៌ចាខ្ញុំអត់ចង់ទៅឋានសួគ៌ខ្ញុំចង់នៅឋានកណ្ដាលចង់នៅលើផែនដីហ្នឹងអត់មានទេបងប្អូនអត់មានជីវិតលើផែនដីហ្នឹងទេចាសំទោសផែនដីហ្នឹងបងប្អូនមានជីវិតអកលជានិច្ចទេចាមិនមែនជាមរតកបងប្អូនទេផែនដីនេះគឺជាកន្លែងបណ្ដោះអាសន្ននេះចាដូច្នេះពួកអ្នកភាគច្រើនគាត់ថាខ្ញុំអត់ហ៊ានជឿព្រះយេស៊ូវច្បាស់ហើយព្រោះខ្លាចទៅឋានសួគ៌អត់បាននៅផែនដីស្រឡាញ់ផែនដីខ្លាចទៅឋានសួគ៌អត់មានអីធ្វើអត់សុបាយអ្នកខ្លាចទៅឋានសួគ៌មានតកូនញ៉ាំចាដូច្នេះអត់ទេបងប្អូនអូខេបងប្អូនអាចខាងនេះផងខាងនោះផងឲ្យច្បាស់លាស់សម្រាប់ពលឹងមានបងប្អូនតើបងប្អូនចង់សង្គ្រោះពិតប្រាកដឬក៏អត់ចាត្រូវឲ្យដឹងណាបើបងប្អូនក្តៅមិនក្តៅតិចមិនតិចអង្គខ្ជាក់ចោលអេមែនចាដូច្នេះតើនៅស្ទាក់ស្ទើរនេះកណ្ដាលផ្លូវទាំងពីរនេះដល់កាលណាទៀតចាបើព្រះយេហូវ៉ាទ្រង់ជាព្រះនោះចូលដើរតាមទ្រង់ទៅដើរតាមព្រះអង្គណាបងប្អូនដើរតាមព្រះអង្គជាតត្រប់ហាឡេលូយ៉ាចានោះតែបើព្រះបាល់ជាព្រះនោះចូលប្រព្រឹត្តតាមចាស់តែពួកបណ្ដាជនមិនបានឆ្លើយសូមបីមួយម៉ាត់ឡើយចាមនុស្សរាល់ថ្ងៃគេឆ្លើយអត់ចេញដូចគ្នាបងប្អូនអ្នកជឿព្រះមួយចំនួនក៏គាត់ឆ្លើយអត់ចេញដូចគ្នាពីព្រោះគាត់ដឹងខ្លួនឯងចាជំរាបសួរលោកគ្រូព្រះអង្គទានប៉ោអរគុណព្រះអង្គចាដូចនៅក្នុងព្រះគម្ពីរម៉ាថាយចំពុក6ខ24អញ្ចឹងថាដែលយើងមិនអាចបំរើចៅហ្វាយពីរបានទេចានឹងស្រឡាញ់មួយនឹងស្អប់មួយចាអញ្ចឹងសម្រាប់ចិត្តថាមួយណាជាចៅហ្វាយរបស់យើងតែមួយណាជាព្រះរបស់បងប្អូនចាតែបងប្អូនស្ដាប់បង្គាប់អ្នកណាមានអំណាចនៅលើជីវិតបងប្អូនណាកុំឲ្យទៅព្រះផងទៅអរៈផងទៅព្រះផងទៅលោកីផងមកសរសើរដំកើងព្រះផងសរសើរដំកើងអរៈផងអត់អាចទេចាថ្វាយមួយទៀតខ្ញុំជម្រាបប្រាប់ឲ្យហើយដំណាក់របស់ព្រះគឺជាកន្លែងសម្រាប់អធិដ្ឋានថ្វាយបង្គំព្រះអង្គមិនមែនជារោងចក្រទេណាកុំឲ្យយកដំណាក់របស់ព្រះអង្គហ្នឹងកន្លែងព្រះវិហារហ្នឹងជាកន្លែងថ្វាយបង្គំថ្ងៃអាទិត្យថ្ងៃផ្សេងទុកសម្រាប់ជប់លៀងថ្ងៃផ្សេងទុកសម្រាប់ធ្វើការកំផិតជាច្រើនថ្ងៃអាទិត្យច្រៀងចម្រៀងព្រះអង្គចាថ្ងៃផ្សេងយកចម្រៀងលោកីទៅរាំច្រៀងនៅហ្នឹងអត់ទេបងប្អូនដំណាក់របស់ព្រះអង្គមិនមែនទុកសម្រាប់ប្រព្រឹត្តសេចក្តីកំផិតទេហើយកំថាខ្ញុំមិនបានទៅដេកនៅជាមួយគ្នាកំផិតផាត់ក្បាត់ប្តីប្រពន្ធអីនៅហ្នឹងណាបងប្អូនដែលថ្វាយបង្គំព្រះផ្សេងដែលបងប្អូនសរសើរដល់រុកដល់សរសើរដល់អរៈសាតាំងសរសើរដល់លោកីនេះទាំងហ្នឹងនឹងហើយជាសេចក្តីកំផិតចាព្រោះអីអ្នកគ្រីស្ទានច្រើនណាស់គាត់អត់យល់គាត់ថាគាត់ទៅព្រះវិហារគាត់គ្រាន់រំច្រៀងលោកីតែគាត់មិនមែនកំផិតណាហ្នឹងចានេះគឺជាសេចក្តីកំផិតដែលបងប្អូនសរសើរអ្នកផ្សេងមិនមែនជាព្រះចាដែលបងប្អូនធ្វើតាមលោកីដែលព្រះអង្គមានព្រះបន្ទូលថាកុំឲ្យត្រាប់តាមសម័យនេះកុំឲ្យត្រាប់តាមលោកីកុំឲ្យរួមទុកជាមួយនឹងអំពើបាបគ្រាន់តែចម្រៀងលោកីណាបាបទៅសួរព្រះអង្គមើលតើរៀបនឹងធ្វើការទាំងអស់នឹងមានអឋានសួរព្រះអង្គអត់តើមានសុំសិទ្ធព្រះអង្គអត់ហើយតើថាព្រះអង្គនឹងចែករំលែកសេរីល្អរបស់ព្រះអង្គជាមួយអ្នកណាអត់ដំណាក់ដែលព្រះអង្គញែកមកតើព្រះអង្គញែកសម្រាប់ព្រះអង្គឬក៏ព្រះអង្គញែកសម្រាប់ចែករំលែកគ្នា No ព្រះអង្គថាកុំឲ្យមានព្រះណាទៀតក្រៅពីព្រះអង្គឡើយចាព្រះអង្គមានទទួលស្គាល់អ្នកណាផ្សេងទៀតមកនៅជាមួយព្រះអង្គទេគឺមានតែព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គទេហាឡេលូយ៉ា
អរគុណព្រះយេស៊ូវចាដូច្នេះកុំឲ្យមានចង្វាយពីរចាសូមឲ្យបានសម្រេចចិត្តឲ្យច្បាស់នៅថ្ងៃនេះការសម្រេចចិត្តបងប្អូនមានផលមកថ្ងៃក្រោយបើបងប្អូនសម្រេចចិត្តជឿព្រះច្បាស់លាស់ផលប្រាក់ខែរង្វាន់បងប្អូនគឺជាជីវិតអស់កលជានិច្ចនៅនគរឋានសួគ៌ប៉ុន្តែបើបងប្អូនជ្រើសរើសសម្រេចចិត្តរាល់ថ្ងៃនេះមិនដើរតាមព្រះច្បាស់លាស់ទេក៏មានលទ្ធផលមកដូចគ្នាដែរចាដែលថ្ងៃនោះព្រះអង្គថាអញមិនស្គាល់ឯងទេអញមិនដែលស្គាល់ឯងទេចាសូមឲ្យច្បាស់លាស់ជាមួយព្រះអង្គហាឡេលូយ៉ាព្រោះអីការអ្វីក៏ដោយបងប្អូនដឹងថាការសម្រេចចិត្តយើងជាអ្នកទទួលខុសត្រូវព្រះអង្គអត់មានមកសម្រេចចិត្តជំនួសយើងទេមិនចឹងណាព្រះអង្គឲ្យបងប្អូនទាំងអស់គ្នាមានសិទ្ធិក្នុងការសម្រេចចិត្តជ្រើសរើសថាខ្ញុំដើរតាមព្រះឬក៏ខ្ញុំដើរតាមលោកីឬក៏ដើរតាមគំនិតសាច់ឈាមខ្លួនឯងគឺជាលោកីអីអេមែនចាដូច្នេះបងប្អូនជ្រើសរើសមួយណាបងប្អូនសម្រេចចិត្តបងប្អូនអ្នកទទួលផលខ្លួនឯងចឹងដូចគ្នាជីវិតបងប្អូនរាល់ថ្ងៃចាដូចយល់ថាខ្ញុំជាអ្នកជឿព្រះហើយអញ្ចឹងព្រះអង្គហៅខ្ញុំឲ្យទៅធ្វើអ្វីមួយហើយខ្ញុំសម្រេចចិត្តថាខ្ញុំចង់ធ្វើរបៀបនេះខ្ញុំអ្នកទទួលផលខ្លួនឯងឯងចាបើខ្ញុំព្រមដើរតាមបំណងមហាតីព្រះអង្គទេមានការវាយផ្ចាលចាមានសេចក្តីអន្តរាយមកគឺខ្ញុំត្រូវទូខុសត្រូវខ្ញុំអត់អាចទៅបន្ទោសព្រះខ្ញុំអត់អាចទៅបន្ទោសអ្នកដទៃបានទេខ្លួនឯងនឹងឯងជាអ្នកសម្រេចចិត្តខ្លួនឯងអ្នកទទួលផលមិនចឹងណាចាដូច្នេះក្នុងជីវិតបងប្អូនដូចគ្នាជីវិតរស់នៅក្នុងប្តីប្រពន្ធក៏ដោយក្នុងសង្គមជីវិតខ្លួនឯងផ្ទាល់ខ្លួនក៏ដោយបងប្អូនសម្រេចចិត្តថាខ្ញុំចង់ទៅធ្វើការមួយនេះខ្ញុំចង់ទៅរកស៊ីនេះចាបងប្អូនសម្រេចចិត្តធ្វើភ្លាមខ្លួនឯងពេលដែលបងប្អូនបរាជ័យទៅបងប្អូនអត់អាចទៅប្រកាសបន្ទោសអ្នកជុំវិញខ្លួនឬក៏ហៅអ្នកជុំវិញខ្លួនឲ្យមកទទួលខុសត្រូវជាមួយខ្លួនឯងបានទេចាទៀនជ្រាបខ្ញុំនិយាយម្ដងទៀតបើបងប្អូនសម្រេចចិត្តទៅធ្វើការងាររកស៊ីឧទាហរណ៍ថាបងប្អូនអត់មានអំណោយទានខាងធ្វើការរកស៊ីទេហើយបងប្អូនចង់ទៅរកស៊ីបងប្អូនទៅបណ្ដាក់ទុនបងប្អូនទៅរកខ្ចីលុយគេមកធ្វើការរកស៊ីអូខេហើយពេលរកស៊ីខាត់ទៅបងប្អូនអត់អាចទៅបន្ទោសអ្នកជុំវិញខ្លួនថាមិនក៏អ្នកឯងមិនប្រាប់ខ្ញុំផងអត់អាចទៅបន្ទោសអ្នកជុំវិញខ្លួនថាអ្នកឯងមិនក៏មិនជួយខ្ញុំផងចាហើយពេលបរាជ័យអត់ទៅបន្ទោសគេថាអូយខ្ញុំខ្វះអ្នកឯងជួយសងបំណុលជំនួសខ្ញុំផងចាបងប្អូនអត់អាចបានទេអត់អាចទេបងប្អូនអត់អាចយកអ្នកដតីមកទទួលខុសត្រូវជំនួសខ្លួនឯងបានទេពីព្រោះយើងគឺជាអ្នកសម្រេចចិត្តចាកន្លែងហ្នឹងឲ្យថាពាក្យខ្មែរមួយគេថាពាក្យអ្នកផឹកគេថាហ៊ានស៊ីហ៊ានសងចាហ៊ានស៊ីហ៊ានសងហ៊ានផ្លោះលបងហ៊ានដេកគុកចាខ្មែរយើងគេនិយាយពាក្យអញ្ចឹងណាបងប្អូនចាដូច្នេះដូចគ្នាបើសិនជាយើងហ៊ានសម្រេចចិត្តខ្លួនឯងហើយជាពិសេសអ្នកដែលសម្រេចចិត្តតែងដឹងឲ្យបងប្អូនពេលយើងមនុស្សធំហើយយើងអត់អាចយើងសម្រេចចិត្តខ្លួនឯងយើងជាមនុស្សធំហ្នឹងយើងសម្រេចចិត្តខ្លួនឯងយើងអត់អាចទៅបន្ទោសអ្នកជុំវិញខ្លួនទេព្រោះយើងធំហើយយើងដឹងខុសដឹងត្រូវហើយមិនអញ្ចឹងណាចាដូចជារាជរបស់ព្រះអង្គនេះអញ្ចឹងដែលហៅរ៉ាអេលីយ៉ាប្រាប់ថាតើអ្នកឯងនៅស្ទាក់ទើដល់កាលណាទៀតអ្នកឯងជាមនុស្សធំហើយអ្នកឯងស្គាល់ព្រះបន្ទូលព្រះអង្គអ្នកឯងស្គាល់ក្រឹតវិន័យរបស់ព្រះអង្គហើយតើនៅស្ទាក់ស្ទើរដល់កាលណាទៀតអ្នកឯងបានឃើញការអស្ចារ្យដែលព្រះអង្គញែកសមុទ្រក្រហមឲ្យជនជាតិអ៊ីស្រាអែលចេញពីអេស៊ីបមកហើយការទាំងអស់នឹងឪពុកម្ដាយជាដូនជាតាបង្រៀនមកតគ្នាពីការអស្ចារ្យអស់ហើយចាទោះបីភ្នែកអ្នកឯងទាំងអស់គ្នាមិនបានឃើញប៉ុន្តែការទាំងអស់ដែលជាដូនជាតាប្រាប់មកហ្នឹងត្រូវឲ្យជឿទៅចាហើយខ្លួនឯងរាល់ថ្ងៃនេះដែលគេអត់ជឿដែលគេស្ទាក់ស្ទើរហ្នឹងព្រោះអីគេមិនមានទំនាក់ទំនងជាមួយនឹងព្រះគេអត់មានច្បាស់នៅក្នុងខ្លួនគេចាកន្លែងហ្នឹងគេស្ទាក់ស្ទើរចាដូច្នេះកន្លែងហ្នឹងដាក់ថាព្រះអង្គថាឲ្យគេសម្រេចចិត្តពីព្រោះអីគេដឹងខុសដឹងត្រូវហើយអញ្ចឹងសម្រេចចិត្តទៅបើថាយកអាខុសឲ្យដឹងខុសទៅឲ្យច្បាស់អាខុសហ្នឹងទៅហ្មងទៅចាឲ្យទៅកន្លែងវេទនាហ្នឹងឲ្យច្បាស់ហ្មងប៉ុន្តែបើដឹងថាព្រះអង្គជាព្រះពិតហើយយកសេចក្តីពិតនឹងមកដើម្បីឲ្យបានជីវិតអស់កលចាអញ្ចឹងជីវិតរកស៊ីធ្វើការដូចគ្នាណាបងប្អូនត្រឡប់ទៅត្រឡប់មកគឺដូចគ្នាដដែលបើបងប្អូនចង់ធ្វើអ្វីមួយបងប្អូនសម្រេចចិត្តខ្លួនឯងត្រូវដឹងថាខ្ញុំជាអ្នកទទួលខុសត្រូវព្រោះបងប្អូនសម្រេចចិត្តខ្លួនឯងតែបើសិនជាព្រះអង្គមានព្រះបន្ទូលឲ្យបងប្អូនធ្វើវិញឲ្យច្បាស់ថាព្រះអង្គឲ្យបងប្អូនធ្វើវិញហើយបងប្អូនស្ដាប់បង្គាប់ព្រះអង្គជាអ្នកទូខុសត្រូវចំពោះបងប្អូនចាព្រះអង្គមានព្រះបន្ទូលទេណាបើយើងដើរតាមព្រះអង្គស្រឡាញ់ព្រះអង្គខ្មាំងសត្រូវរបស់យើងជារបស់ព្រះបញ្ហារបស់យើងគឺជារបស់ព្រះចាបើអ្វីដែលបងប្អូនមានរាល់ថ្ងៃបងប្អូនថ្វាយទៅព្រះអង្គអ្វីដែលបងប្អូនមានហ្នឹងគឺជារបស់ព្រះហើយព្រះអង្គជាអ្នកទូខុសត្រូវហើយហាឡេលូយ៉ាកន្លែងហ្នឹងហើយខ្ញុំអរគុណព្រះអង្គអញ្ចឹងដូច្នេះការងារព្រះអង្គដូចគ្នាដែរបើព្រះអង្គប្រើបងប្អូនទៅធ្វើការឧទាហរណ៍ថាបម្រើព្រះអង្គនៅព្រះវិហារឲ្យបងប្អូនទៅផ្សាយដំណឹងឲ្យតែបងប្អូនទៅដូចខ្ញុំរងថ្ងៃបងឲ្យខ្ញុំទៅបម្រើនៅព្រះវិហារចាដូច្នេះខ្ញុំទៅធ្វើការរបស់ខ្ញុំឯង
ចំណែកអីគេទទួលទៅមិនទទួលគេដើរខុសគេដើរត្រូវយ៉ាងម៉េចចាមិនខ្ញុំអ្នកទូខុសត្រូវព្រះអង្គជាអ្នកទូខុសត្រូវចាខ្ញុំគ្រាន់តែទៅធ្វើការរបស់ខ្ញុំស្ដាប់បង្គាប់បងដែលព្រះអង្គឲ្យខ្ញុំធ្វើតែប៉ុណ្្នឹងទេលទ្ធផលអ្នកជុំវិញខ្លួនយ៉ាងម៉េចគឺព្រះអង្គទេពីព្រោះអីខ្ញុំគ្រាន់ស្ដាប់បង្គាប់ហើយបើគេខុសបើសិនជាបានលទ្ធផលល្អមិនល្អមិនចាខ្ញុំអត់មានទៅបន្ទោសអ្នកណាកែទេពីព្រោះការងារព្រះអង្គតាអេមែនចាអរគុណព្រះអង្គចាខ្ញុំបន្តទៅទៀតខ22នោះអេលីយ៉ាមានប្រសាសន៍ទៅបណ្ដាជនថាក្នុងពួកហោរានៃព្រះយេហូវ៉ានោះសល់នៅតែខ្ញុំម្នាក់ឯងទេឯហោរារបស់ព្រះបាលវិញមានចំនួន450នាក់ចាដូច្នេះយើងដឹងហើយថានៅក្នុងជនជាតិអ៊ីស្រាអែលនៅចំនួនស្ដេចអាហាបនឹងចាហោរារបស់ព្រះទាំងប្រមាណត្រូវបានសម្លាប់ចោលដោយដៃយេសេបែលហោរាដែលពិតរបស់ព្រះគឺនៅសល់តែអេលីយ៉ាមួយឯងហោរាខ្លាំងខ្លាយហោរារបស់ព្រះបាលវិញមានទៅដល់450នាក់ចាដូច្នេះបងប្អូនដឹងហើយនៅសម័យនេះក៏ដូចគ្នាដែរសេចក្តីពិតនៅសល់តិចណាស់អ្នកដែលដើរកាន់តាមសេចក្តីពិតកោតខ្លាចព្រះនៅសល់តិចណាស់តែអាចសេចក្តីកំពូតវិញវាច្រើនមែនតើអាចសេចក្តីស្អប់ចំណែនឈ្នានេះវាច្រើនមែនតើអំពើបាបរាល់ថ្ងៃវាគ្របដណ្ដប់ច្រើនមែនតើណាខ23ដូច្នេះសូមយកគោឈ្មោល2មកឲ្យយើងឲ្យគេរើសយកមួយសម្រាប់ពួកគេហើយកាត់ជាដុំដាក់លើអុសទៅតែកុំឲ្យដាក់ភ្លើងឡើយរួចខ្ញុំនឹងរៀបគោមួយទៀតដាក់លើអុសឥតដាក់ភ្លើងដែរចាហើយចូលឲ្យអ្នករាល់គ្នាអំពាវនាវដល់ព្រះនាមព្រះរបស់អ្នករាល់គ្នាចាស់ឯខ្ញុំក៏នឹងអំពាវនាវដល់ព្រះនាមព្រះយេហូវ៉ាវិញបើព្រះណាឆ្លើយមកដោយសារភ្លើងនោះចូលឲ្យរកព្រះនោះទុកជាព្រះពិតចាស់ពួកបណ្ដាជនទាំងឡាយក៏ឆ្លើយឡើងថាស្រួលហើយចាដូច្នេះហោរាអេលីយ៉ាប្រាប់ហើយឥឡូវយើងធ្វើទីសម្គាល់មួយដើម្បីឲ្យដឹងច្បាស់បើសិនជាអ្នកឯងទាំងអស់គ្នាមិនទាន់ច្បាស់លាស់ថាមួយណាជាព្រះពិតទេមកយើងធ្វើការងារជាមួយគ្នាធ្វើអ្នកឯងថ្វាយគោមួយទៅពួកហោរា450អ្នកឯងនឹងយកគោមួយមកដាក់លើអាសនាហើយអធិដ្ឋានទូលទៅរកព្រះរបស់អ្នករាល់គ្នាទៅចាបើព្រះរបស់អ្នករាល់គ្នាឆ្លើយទៅដើរតាមទៀតទៅប៉ុន្តែហើយគាត់ក៏ដូចគ្នាដែរគាត់នឹងយកគោមួយយកមកដាក់លើអាសនាហើយអត់មានដុតភ្លើងទាំងអស់គ្នាទាំងសងខាងបើសិនជាព្រះណាឆ្លើយតបសេចក្តីអធិដ្ឋានដុតបញ្ឆេះគ្រប់ទាំងដង្វាយទាំងអស់ហ្នឹងព្រះនឹងហើយគឺជាព្រះពិតចាឲ្យគេជួយឲ្យគេបានសម្រេចចិត្តដែរបងប្អូនជួយឲ្យគេបានសម្រេចចិត្តត្រូវឲ្យគេច្បាស់ចាច្បាស់ហើយថាមួយណាពិតទៅហើយសម្រេចចិត្តខ្លួនឯងទៅអញ្ចឹងយើងរាល់ថ្ងៃដូចគ្នាបងប្អូនខ្ញុំចង់ឲ្យបងប្អូនសាកអធិដ្ឋានខ្ញុំតែងតែលើកកន្លែងហ្នឹងហើយដែលខ្ញុំថាខ្ញុំមិនអធិដ្ឋានបើគេត្រូវការអីខ្ញុំអត់អធិដ្ឋានឲ្យទេខ្ញុំឲ្យគេខ្លួនឯងនោះអធិដ្ឋានទៅរកព្រះទៅដើម្បីឲ្យគេបានដឹងច្បាស់ថាព្រះអង្គគឺជាព្រះពិតចាបើសិនជាខ្ញុំអធិដ្ឋានឲ្យអ្នកប្រកាសជាគិតថាខ្ញុំដោយសារខ្ញុំអីចាដោយសារខ្ញុំអីអត់ទេខ្ញុំឲ្យបងប្អូនអធិដ្ឋានខ្លួនឯងមានរឿងអីក៏ដោយចង់បានអីមានបញ្ហាអ្វីអធិដ្ឋានទៅឲ្យបើព្រះអង្គឆ្លើយបងប្អូនដើរតាមព្រះអង្គឲ្យជាប់កុំភ្លេចព្រះអង្គកុំរមើគុណព្រះអង្គកុំវង្វេងចេញពីផ្លូវរបស់ព្រះណាមនុស្សម្នាក់អញ្ចឹងឯងខ្ញុំតែងតែលើកទឹកចិត្តអ្នកអត់ជឿណាសូម្បីតែគ្រួសារខ្ញុំដូចគ្នាបងប្អូនមកខ្ញុំដូចគ្នាក្រុមគ្រួសារខ្ញុំតែគាត់អត់ទាន់ជឿព្រះខ្ញុំប្រាប់គាត់ឲ្យអធិដ្ឋានហើយពេលថ្ងៃមួយគាត់អធិដ្ឋានហើយព្រះអង្គឆ្លើយតបគាត់អសប្បាយខ្លាំងគាត់ដឹងថាព្រះអង្គជាព្រះពិតគាត់ខ្លួនឯងគាត់ជាប់ជាមួយព្រះអង្គចាដូច្នេះខ្ញុំរាល់ថ្ងៃដែលខ្ញុំជឿព្រះយេស៊ូវផ្កាប់មុខគឺដោយសារខ្ញុំដឹងសេចក្តីអធិដ្ឋានព្រះអង្គឆ្លើយពីមុនខ្ញុំថ្វាយបង្គំរូបព្រះខ្ញុំបានស្រន់នៅរូបព្រះនឹងអត់ធុកផងសែនព្រេនផងតែគ្មានសេចក្តីឆ្លើយតបទេចាប៉ុន្តែការនោះអត់មានសេចក្តីឆ្លើយតបខ្ញុំនៅតែថ្វាយបង្គំទៀតដែរពីព្រោះឲ្យខ្ញុំធ្វើតាមទំនៀមទម្លាប់មិនបានធ្វើតាមសេចក្តីពិតទេខ្ញុំធ្វើតាមទំនៀមទម្លាប់ប៉ុន្តែថ្ងៃមួយដែលខ្ញុំបានដឹងថាព្រះយេស៊ូវជាព្រះពិតខ្ញុំអត់មានទៅរកបែររកមុខរូបព្រះទាំងអស់ហ្នឹងទៀតទេខ្ញុំអត់មានទៅថ្វាយបង្គំរូបព្រះហ្នឹងទៀតទេហើយខ្ញុំអត់មាននឹកនាថារូបព្រះនឹងជាពិតទេខ្ញុំដឹងថាជាខ្លាំងខ្លាយមានតែព្រះយេស៊ូវតែដែលព្រះអង្គឆ្លើយតបសេចក្តីអធិដ្ឋានព្រះអង្គអត់មានរងចាំចាំពេលប៉ុណ្នេះដើម្បីធ្វើការប្រោយជាចាំត្រូវចំណាយពេលសិនអត់ទេខ្ញុំអធិដ្ឋានភ្លាមព្រះអង្គព្យាបាលភ្លាមមួយរំពេចដោយសារនាមព្រះអង្គបច្ចេស្តាព្រះអង្គគឺគ្រប់ទាំងជំងឺរោគគេវិញ្ញាណអារៈវាចេញអស់លេងចាពេលហ្នឹងខ្ញុំដឹងថាគេដឹងថាព្រះអង្គគឺជាព្រះពិតចាដូច្នេះចំនួននេះដូចគ្នាបើបងប្អូនអាននៅក្នុងពងសាវតារក្សត្រខ្សែទី1ចំពុក18ពីខ21រហូតចុះដល់ក្រោមរហូតដល់ហាឡេលូយ៉ាអរគុណព្រះអង្គចាអានមកបងប្អូនខ្ញុំចង់ឲ្យបងប្អូនអានទាំងអស់អូខេកុំឲ្យបងប្អូនថាខាតពេលបើបងប្អូនគិតថាអានព្រះបន្ទូលព្រះអង្គខាតពេលយ៉ាត់ធំហើយចាបងប្អូនមិនបាច់ទៅធ្វើការរកស៊ីអីទេពីព្រោះអីការងារបងប្អូនគ្មានធំជាងសេចក្តីពិតរបស់ព្រះទេ
អាមែនចំណាយពេលបងប្អូនចាញ់ខ្ញុំលើកទឹកចិត្តពងសាវតារខ្សាត់ខ្សែទី1ចំពុក18ពីខ21ហ្នឹងឬក៏កពីខ16មកចាស់ពីកតាខណ្ឌហ្នឹងមកខ16រហូតដល់ចាប់មកបងប្អូននឹងបានឃើញឯងថាពេលដែលអេលីយ៉ាគាត់បានដាក់ដង្វាយនៅលើអាសនៈហ្នឹងចាហើយភ្លើងក៏ឆេះដង្វាយរបស់គាត់អាសនៈរបស់គាត់ដែលគាត់ធ្វើហ្នឹងមិនមែនត្រឹមដាក់ធម្មតាគាត់ឲ្យគេជីកបន្លាយជុំវិញនឹងដង្វាយហ្នឹងទៀតជុំវិញអាសនៈហ្នឹងទៀតចាហើយចាក់ទឹកទៀតបងប្អូនចាក់ទឹកជុំវិញហ្នឹងទៀតហើយគាត់ក៏អធិដ្ឋានសូមឲ្យព្រះយេហូវ៉ាបង្ហូរភ្លើងមកបញ្ឆេះដង្វាយទាំងអស់ហ្នឹងហើយដង្វាយហ្នឹងគឺឆេះទាំងអស់មែនប៉ុន្តែពួកខាងហោរាព្រះបាល450នាក់ហ្នឹងគេលន់តួរកព្រះគេបន់ស្រន់រកព្រះគេស្រែកទោះតាហិតចាស្រែកគ្មានព្រះណាឆ្លើយតបសោះចាគេឆោតសាច់ខ្លួនឯងសាច់ខ្លួនឯងបញ្ឈឺចិត្តខ្លួនឯងផងដើម្បីឲ្យព្រះរបស់គេឆ្លើយតបប៉ុន្តែព្រះនឹងអត់ឆ្លើយសោះអេលីយ៉ាគាត់សោះចំអកឲ្យទៀតព្រះអ្នកឯងហត់នឿយព្រះអ្នកឯងដេកលក់ហើយស្រែកឲ្យខ្លាំងទៅព្រះអ្នកឯងជាប់រវល់ហើយស្រែកឲ្យខ្លាំងទៅដើម្បីឲ្យព្រះនឹងឆ្លើយតបចាប៉ុន្តែអត់មានឆ្លើយសោះចាពេលហ្នឹងហើយប្រជាជនទាំងអស់ហ្នឹងគេបានដឹងថាព្រះយេហូវ៉ាគឺជាព្រះពិតចាដែលកន្លែងពាក្យមួយគេថានៅក្នុងខ24ណាចាដែលហោរ៉ាអេលីយ៉ាក៏ថាហើយចូលឲ្យអ្នករកគ្នាអំពាវនាវដល់ព្រះនាមព្រះរបស់អ្នករកគ្នាចាស់ចាឯខ្ញុំនឹងអំពាវនាវដល់ព្រះនាមព្រះយេហូវ៉ាវិញបើព្រះណាឆ្លើយមកដោយសារភ្លើងនោះចូលឲ្យរាប់ព្រះនោះទុកជាព្រះពិតចាស់ពួកបណ្ដាជនទាំងឡាយក៏ឆ្លើយឡើងថាស្រួលហើយចាអូទីសម្គាល់ទាំងអស់នឹងស្រួលហើយយើងនឹងដឹងច្បាស់ហើយថាមួយណាជាព្រះពិតចាស្រួលហើយស្រួលយល់មែនតើស្រួលដឹងមែនតើថាមួយណាជាពិតពីព្រោះมันងាយហៅភ្លើងធ្លាក់ចូលមកកើតទេបើមិនមែនជាព្រះពិតទេអេមែនចាដូច្នេះខ្ញុំបានសារហើយបើព្រះយេស៊ូវមិនមែនជាព្រះពិតមិនមែនគ្រាន់អធិដ្ឋានចប់បាន5នាទីបាន1នាទីផងបងប្អូនគ្រាន់តែខ្ញុំប្រាប់ថាអាមែនគឺខ្ញុំបាត់ខ្ញុំលែងឈឺគ្រាន់តែអាមែនគឺជាតែម្ដងចាពេលខ្ញុំចង់បានអ្វីខ្ញុំមិនទាន់នឹងហៅមាត់និយាយផងគឺព្រះអង្គរៀបចំទុកឲ្យខ្ញុំអាមែនជាមួយព្រះអង្គហើយចាព្រះអង្គគឺជាព្រះនៃការអស្ចារ្យព្រះអង្គគឺជា miracle របស់ខ្ញុំហាឡេលូយ៉ាព្រះអង្គតែងតែធ្វើអស់ការអស្ចារ្យជារាល់ថ្ងៃបងប្អូនប៉ុន្តែដោយសារបងប្អូនមិនឃើញការអស្ចារ្យដោយសារបងប្អូនមិនជឿបងប្អូនមិនច្បាស់ថាមួយណាជាព្រះរបស់បងប្អូនតើព្រះពិតរបស់បងប្អូននឹងព្រះអង្គមានអត្តចរិតរបៀបម៉េចតើព្រះអង្គមានសន្តានរបៀបម៉េចតើព្រះអង្គនឹងល្អរបៀបម៉េចបច្ចេកស្ដាប់ព្រះអង្គល្អរបៀបម៉េចបងប្អូនអត់ដឹងហើយបងប្អូនស្ទាក់ស្ទើរអឋានសំព្រះផងតពេតផងអើយតពឹងពេតឬក៏ពឹងព្រះពឹងពេតឬក៏ពឹងព្រះចាបងប្អូនស្ទាក់ស្ទើរកន្លែងហ្នឹងឯងដែលខ្ញុំលើកទឹកចិត្តថាឲ្យបងប្អូនអធិដ្ឋានហើយមានទំនាក់ទំនងជាមួយនឹងព្រះដើម្បីបងប្អូនច្បាស់រាល់ថ្ងៃគ្រប់ពេលចាមានបញ្ហាអីមកបងប្អូនអត់មានស្លន់ស្លោហត់ទៅហូនមនុស្សម្នាមកពីណាទេមានបញ្ហាបងប្អូនហត់ទៅព្រះដោយសន្តិភាពថាជឿទុកចិត្តថាព្រះអង្គគឺជាព្រះពិតព្រះអង្គមិនឲ្យខ្ញុំទទួលសេចក្តីវេទនាឡើយព្រះនាមព្រះអង្គមានគ្រប់ទាំងអំណាចព្រះចេស្តាខ្ញុំអត់រេរាទៅមកតាមលោកីផងតាមព្រះផងទេអរគុណព្រះអង្គចាដូច្នេះបើបងប្អូនដឹងថាព្រះយេស៊ូវជាព្រះពិតហើយដើរតាមព្រះអង្គឲ្យច្បាស់ចាបើសិនជាអ្នកណាអត់ទាន់ជឿដល់ព្រះយេស៊ូវទេសូមឲ្យបងប្អូនថ្ងៃនេះបានសម្រេចចិត្តអធិដ្ឋានណាបងប្អូនក៏និយាយព្រះបន្ទូលព្រះអង្គព្រះបន្ទូលថាប្រាប់អរៈថាកុំឲ្យលបងលោព្រះនេះឯងឡើយប៉ុន្តែព្រះបន្ទូលមួយព្រះយេស៊ូវថាចូលឲ្យសាកមើលបើឲ្យដឹងថាតើព្រះអង្គទ្រង់ល្អយ៉ាងណាចូលមកសាកភ្លក់ជាមួយព្រះអង្គមើលចាបើបងប្អូនអត់ទាន់ជឿដល់ព្រះយេស៊ូវទេចាមកភ្លក់សាកអធិដ្ឋានទៅបងប្អូនមានបញ្ហាអ្វីក្តីបងប្អូនមានជំងឺអ្វីក្តីសាកបងប្អូនអធិដ្ឋានដល់នៅនាមព្រះយេស៊ូវបើបងប្អូនមានបញ្ហាបងប្អូនអធិដ្ឋានព្រះយេស៊ូវអើយបើព្រះអង្គជាព្រះពិតសូមព្រះអង្គជួយកូនការមួយនេះកូនចង់ឃើញបច្ចេកស្ដាព្រះអង្គកូនចង់ដឹងថាព្រះអង្គជាព្រះពិតដែរឬអត់ប្រកាសណាស់គឺព្រះអង្គនឹងបើកសម្ដែងបងប្អូនបានដឹងចានេះគឺសម្រាប់អ្នកណាដែលអត់ទាន់ជឿព្រះអង្គខ្ញុំពីមុនខ្ញុំសាកធ្វើអញ្ចឹងដូចគ្នាខ្ញុំថាព្រះអង្គព្រះយេស៊ូវបើព្រះយេស៊ូវជាព្រះពិតក្នុងព្រះនាមព្រះយេស៊ូវយកមកគាត់បញ្ជាអាចឈឺក្បាលចេញវាទៅបាត់ឈឹងតែម្ដងចារហូតដល់សប្តាហ៍ថ្ងៃនេះចាអូខេថ្ងៃខ្លះខ្ញុំហត់ខ្ញុំនឿយខ្ញុំរៀងឈឺក្បាលប៉ុន្តែខ្ញុំអត់ថាទៅគឺវាទៅបាត់ទៀតចឹងនិយាយថាអាចជំងឺប្រចាំកាយរបស់ខ្ញុំពីមុនណាចាកាលពី9ឆ្នាំ10ឆ្នាំមុនដែលខ្ញុំធ្លាប់ឈឺចាដែលខ្ញុំឈឺតាំងពីតូចអាយុ5ឆ្នាំរហូតដល់30ឆ្នាំហ្នឹងចាខ្ញុំឈឺហ្នឹងពេលហ្នឹងខ្ញុំអធិដ្ឋានវាទៅបាត់អាចជំងឺរ៉ាំរ៉ៃហ្នឹងវាមាននៅជាមួយខ្ញុំទៀតទេចាខ្ញុំបានសាកព្រះអង្គខ្ញុំបានសាកព្រះអង្គមើលខ្ញុំបានភ្លក់ណាដូចជាខ្ញុំបានទៅឃើញគេអធិដ្ឋានឲ្យមនុស្សជាច្រើនគេបានជានៅនាមព្រះយេស៊ូវខ្ញុំជីឡានប្រដៅខ្ញុំថាខ្ញុំសាកព្រះអង្គមើលចាពេលដែលខ្ញុំដឹងថាព្រះអង្គជាព្រះពិតហើយខ្ញុំអត់មានបាយតណាយចាការសម្រេចចិត្តគឺនៅលើខ្លួនយើងអាមែនចាដូច្នេះព្រះបន្ទូលថ្ងៃនេះគឺមានតែប៉ុណ្្នឹងតែប៉ុន្តែមួយទៀតដែរខ្ញុំចង់លើកទឹកចិត្ត
បងប្អូនដែលគាត់កូនព្រះអង្គហើយគាត់សម្រេចចិត្តធ្វើការងារអ្វីមួយចាដោយគាត់មិនបានស្ដាប់បង្គាប់ព្រះហើយគាត់ជួបបញ្ហាកន្លែងហ្នឹងឯងថាបើសិនជាយើងមិនស្ដាប់បង្គាប់ព្រះអង្គណាបញ្ហាវាដើរតាមយើងបងប្អូនបើយើងមិនសុចរិតនៅចំពោះព្រះអង្គយើងរស់ក្នុងសេចក្តីលោភលន់ក្នុងសេចក្តីកំផិតបងប្អូនរស់នៅក្នុងការដែលដូចថាអរគុណបងប្អូនរស់នៅក្នុងជីវិតមួយដែលថាចង់ធ្វើទៅតាមចិត្តខ្លួនឯងចង់ទៅបានអាការអាក្រក់នោះនឹងដើរតាមជីវិតបងប្អូនការខកចិត្តសេចក្តីទុកព្រួយនឹងដើរតាមជីវិតបងប្អូនចាតែខ្ញុំសូមជម្រាបប្រាប់ថាបើសិនជាបងប្អូនសម្រេចចិត្តធ្វើតាមចិត្តខ្លួនឯងណាបងប្អូនជាអ្នកទទួលរងការទាំងអស់ហ្នឹងព្រះអង្គមានសេចក្តីមេត្តាករុណាតាមានការអីទៅលន់ទូបាបទៅរកព្រះអង្គខ្លួនឯងទៅប៉ុន្តែកុំយកបន្ទុករបស់ខ្លួនឯងយកមកដាក់លើអ្នកជុំវិញខ្លួនចាកុំឲ្យការដែលបងប្អូនសម្រេចចិត្តខុសហ្នឹងណាយកទៅឲ្យអ្នកជុំវិញខ្លួនទទួលខុសត្រូវចំនួនចាព្រោះឯមួយរយៈនេះខ្ញុំបានទទួលបងប្អូនជាច្រើនគាត់ផ្ញើសារមិនជាច្រើននេះប្រហែលអ្នកមិនថាច្រើនទេប៉ុណ្ណឹងខ្ញុំមិនអាចរាប់ច្រើនបានប្រហែលអ្នកដែលគាត់ផ្ញើសារមកខ្ញុំឲ្យខ្ញុំជួយអ្វីដែលគាត់កំពុងជួបបញ្ហារាល់ថ្ងៃនេះចាអ្វីដែលគាត់សម្រេចចិត្តខុសហ្នឹងឲ្យខ្ញុំជួយហើយចាខ្ញុំជាព្រះអីខ្ញុំអត់មានសមត្ថភាពទៅជួយទទួលខុសត្រូវគ្រប់ទាំងការដែលបងប្អូនធ្វើខុសទាំងអស់ឯងខ្ញុំអត់មានសមត្ថភាពទេចាដែលបងប្អូនលោភលន់ទៅជាពាក់បំណុលគេចាដែលបងប្អូនលោភលន់ចង់បានរបស់អ្វីមួយដែលបងប្អូនលោភលន់ទៅធ្វើការអ្វីមួយហួសពីសមត្ថភាពខ្លួនឯងបងប្អូនចង់អួតអាងដូចគេបងប្អូនចង់រស់នៅស៊ីវិល័យដូចជាគេអ្នកមានចាបងប្អូនទៅខ្ចីបុលគេមកណាបងប្អូនចង់ធ្វើអ្វីតាមចិត្តខ្លួនឯងលោភលន់ចង់បានតែពេលដែលបងប្អូនជួបបញ្ហាបងប្អូនមិនអាចយកបញ្ហាទាំងអស់នោះមកទម្លាក់លើខ្ញុំឲ្យខ្ញុំដោះស្រាយឲ្យអត់អាចឲ្យខ្ញុំទៅចេញសងបំណុលជំនួសបងប្អូនបានទេពីព្រោះខ្ញុំមិនមែនជាអ្នកសម្រេចចិត្តរឿងទាំងអស់ហ្នឹងទេហាឡេលូយ៉ាចាដូច្នេះសូមឲ្យបងប្អូនមានទំនួលខុសត្រូវឲ្យបានខ្ពស់សម្រាប់គ្រប់កិច្ចការអ្វីដែលបងប្អូនសម្រេចចិត្តធ្វើចាកន្លែងហ្នឹងឯងថាដែលព្រះបន្ទូលព្រះអង្គមួយដែលព្រះអង្គប៉ុលគាត់និយាយនៅក្នុងព្រះគម្ពីរណាខ្ញុំអត់ចាំទេថាពេលដែលយើងសង់ជើងជញ្ជាំងឡើងយើងត្រូវមើលថ្មយើងឯងតែយើងមានឥដ្ឋមានថ្មគ្រប់គ្រាន់សម្រាប់សង់ជើងជញ្ជាំងនឹងឡើងខ្ពស់ដល់ទីចុងបញ្ចប់ឬក៏អត់អញ្ចឹងមុននឹងយើងសម្រេចចិត្តធ្វើអ្វីយើងត្រូវគិតពិចារណាសិនហើយតើខ្ញុំមានសមត្ថភាពនឹងអាចដោះស្រាយបញ្ហានឹងបានអត់បើសិនជាមានបញ្ហាតើខ្ញុំអាចពុះពៀដល់ចុងបំផុតជាមួយនឹងការដែលខ្ញុំសម្រេចចិត្តនឹងបានដែរឬអត់ឧទាហរណ៍ខ្ញុំសម្រេចចិត្តធ្វើការរកស៊ីខ្ញុំមិនដាក់ទុនពេលដែលខ្ញុំធ្វើការរកស៊ីហ្នឹងពេលដាក់ទុនដំបូងធ្វើការដំបូងណាវាអត់មានបានផលវាអត់មានបានប្រាក់ចំណេញមកភ្លាមទេអញ្ចឹងខ្ញុំមុននឹងខ្ញុំដាក់ទុនធ្វើហ្នឹងមុននឹងខ្ញុំសម្រេចចិត្តធ្វើហ្នឹងខ្ញុំត្រូវគិតសិនហើយថាតើបើសិនជាខ្ញុំអត់ទាន់បានលុយចំណេញមកទេតើខ្ញុំមានសមត្ថភាពនឹងទប់ទល់ទ្រាំទ្ររហូតដល់រកប្រាក់ចំណេញបានដែរឬអត់តើខ្ញុំតស៊ូបានដែរឬអត់ចាអូខេនឹងខ្ញុំសម្រេចចិត្តហើយបើខ្ញុំសម្រេចចិត្តធ្វើពេលដែលខ្ញុំរកស៊ីបដៅហ្នឹងវាអត់ទាន់បានលុយមកទេគឺខ្ញុំត្រូវដឹងឯថាខ្ញុំបានត្រៀមគោលដៅមកហើយខ្ញុំត្រៀមចិត្តមកហើយអញ្ចឹងខ្ញុំត្រូវតស៊ូដើរទៅមុខទៀតប្រាក់ចំណេញវាមានមកភ្លាមបានទេណាប្រៀបដែលបងប្អូនដាំដើមឈើអញ្ចឹងដាំដើមឈើបងប្អូនត្រូវទទួលស្គាល់ថាខ្ញុំដាំដើមប៉មួយហ្នឹងវាត្រូវចំណាយពេល2ឆ្នាំឬក៏1ឆ្នាំបានវាបានផ្លែអញ្ចឹងក្នុងរយៈពេលប្រហែលខែហ្នឹងគឺខ្ញុំត្រូវមើលថែវាខ្ញុំត្រូវអត់ធ្មត់ទេខ្ញុំមិនអាចទៅស្រែកទៅរកអីមកមិនក៏មិនចាញ់ផ្លែអូខ្ញុំពិបាកណាស់អត់មានអីទេត្រូវមកជួយខ្ញុំអូអ្នកមានបញ្ហាខ្ញុំអ្នកឯងជួយដោះស្រាយខ្ញុំផងខ្ញុំធ្វើមិនកើតទេចាអត់អាចទេបងប្អូនត្រូវមានភាពអត់ធ្មត់ក្នុងជីវិតបងប្អូនត្រូវដឹងថាគេអ្នកជំនាញខ្លួនគេក៏មានបញ្ហាគេជំនាញខ្លួនក៏គេពុះពៀជីវិតដែរបើសិនជាដល់ថ្ងៃហ្នឹងបងប្អូនឃើញគេមានផលផ្លែក្នុងជីវិតគេត្រូវដឹងថាគេឆ្លងកាត់ក្នុងការដាំក្នុងការមើលថែក្នុងការខកចិត្តចាក្នុងការទ្រាំទ្រគឺគេឆ្លងកាត់ហើយចាខ្ញុំសង្ឃឹមថាបងប្អូនយល់ណាដូច្នេះខ្ញុំលើកទឹកចិត្តបងប្អូនទាំងអស់គ្នាសូមឲ្យបានរឹងមាំចាស់ទុំឡើងឲ្យមានទំនួលខុសត្រូវឲ្យខ្ពស់ចាព្រះអង្គមានព្រះបន្ទូលថាបើការតូចអ្នកឯងមិនអាចគ្រប់គ្រងបានផងព្រះអង្គអត់មានឲ្យគ្រប់គ្រងការធំទេចាខ្ញុំតែងតែលើកទឹកចិត្តថាលុយបងប្អូនមានមួយខែប្រាក់ខែបងប្អូនមួយខែ$200បើបងប្អូនអត់ចេះចាត់ចែង$200នឹងត្រឹមត្រូវទេកុំសង្ឃឹមបងប្អូនទោះបីជាមានប្រាក់ខែ$1000ក៏បងប្អូនអត់ចេះចាត់ចែងដែរចានេះជាការពិតក៏បែរថាអូតែពេលខ្ញុំមានលុយប្រាក់ខែ$1000ពេលហ្នឹងខ្ញុំធូរធារខ្ញុំល្អហើយខ្ញុំចេះសំលុយបានហើយអត់ទេបងប្អូនបើបងប្អូនមានគំនិតចេះសំណាទោះបីជាប្រាក់ខែមួយខែ200ក៏បងប្អូនចេះសំដែរក៏បងប្អូនចេះលៃលោកដែរចាព្រោះឲ្យកូនព្រះអង្គច្រើនណាស់គាត់អត់យល់ការហ្នឹងបងប្អូនមានប្រាក់ខែមួយខែ200បងប្អូនចាយមួយខែអស់300តើបានដល់របៀបណា
ចាបងប្អូនប្រាក់ខែមិនតម្ដងបងប្អូនទៅចាយអស់លេងចាបើចាយរឿងញ៉ាំចុកខ្ញុំគិតថាស្ត្រីយើងអ្នកណាក៏ដោយបុរសក៏ដោយបងប្អូនព្រះអង្គប្រទានប្រាជ្ញាឲ្យបងប្អូនចេះចាត់ចែងបានល្អចាសូមប្រើប្រាជ្ញារបស់ព្រះទៅហើយកុំឲ្យមានចិត្តលោភកុំឲ្យធ្វើតាមគេធ្វើតាមសមត្ថភាពខ្លួនឯងចានេះគឺជាអ្វីដែលបងប្អូនត្រូវធ្វើសម្រាប់ចិត្តការសម្រាប់ចិត្តរបស់បងប្អូននាំផលប៉ះពាល់មកតាមក្រោយអញ្ចឹងមុនសម្រាប់ចិត្តអ្វីឲ្យច្បាស់ខ្លួនឯងអរគុណព្រះអង្គណាស់បងប្អូនដែលជាអ្នកជឿព្រះយេស៊ូវបងប្អូនមកការសម្រាប់ចិត្តបងប្អូនអាចទូលសុំព្រះអង្គបង្ហាញផ្លូវឲ្យបងប្អូនបានតែដែលបញ្ហាមកដល់ជីវិតនឹងគឺដោយសារម្នាក់ទូលសុំព្រះហើយអត់ស្ដាប់បង្គាប់តាមផ្លូវដែលព្រះអង្គឲ្យគេធ្វើគេនៅតែធ្វើតាមចិត្តខ្លួនគេការលុបលន់របស់គេដែរចឹងហើយបានចេះទៅជួបបញ្ហាអត់ឈប់ចាខ្ញុំលើកតែខ្លួនឯងរឿងជីវិតខ្ញុំរស់នៅបន្តិចទេបងប្អូនក៏ខ្ញុំធ្វើការរកស៊ីសួរថាខ្ញុំបានលុយមកខ្ញុំដើរចាយអីអត់ទេបងប្អូនមានអាចឃើញខ្ញុំប្រហោះថត shopping អីអត់ទេចាថាមកពីអ្នកឯងមិនថតប្រហោះអត់ទេគឺខ្ញុំមិនដែរទៅមែនខ្ញុំមិនដែរមានពេលទៅ shopping កៅអៅទេបងប្អូនខ្ញុំមិនដែរមានពេលទៅដើរញ៉ាំ restaurant ហឺហាយអត់ដែរមានទេបងប្អូនគឺដឹងតែទៅធ្វើការចូលផ្ទះសូម្បីតែការញ៉ាំចុករបស់ខ្ញុំចានិយាយទៅថាខ្ញុំគំរិះក៏បានដែរគឺខ្ញុំមិនដែរទៅដើរយកលុយទៅទិញរបស់អីផ្ដេសផ្ដាស់ញ៉ាំកំងញ៉ៃញ៉ៃហើយបងប្អូនអត់ទេគឺនៅស្រុកខ្ញុំនេះគឺខ្ញុំសំសំចិញ្ចៃចាពេលមានរបស់អីចុះថោកខ្ញុំទិញទុកដាក់ផ្ទះចាពេលមានរបស់ចុះថោកខ្ញុំទិញទុកខ្ញុំសន្សំសំចៃដឹងថាខែនឹងខ្ញុំត្រូវចំណាយប៉ុន្មានគឺខ្ញុំសន្សំសំចៃលុយទុកពេលបានលុយមកថែមចំណូលថែមលើសមកពីតាណាខ្ញុំសន្សំទុកពេលដែលខ្ញុំមានបញ្ហាមែនថាអូកុំភ័យពេលមានបញ្ហាព្រះអង្គផ្គត់ផ្គង់អីព្រះអង្គថាងីងើព្រះអង្គប្រទានប្រាជ្ញាឲ្យព្រះអង្គថាឲ្យមើលសត្វសម្ោចសត្វសម្ោចចូលមើលសត្វសម្ោចពេលរដូវខែក្តៅវាប្រមូលស្បៀងទុកពេលរដូវភ្លៀងដែលវាមិនអាចមានសមត្ថភាពធ្វើកើតហ្នឹងពេលរដូវភ្លៀងហ្នឹងហើយវាស៊ីអារបស់វាប្រមូលទុកហ្នឹងឯងចាព្រះអង្គមានព្រះបន្ទូលនៅក្នុងព្រះគម្ពីរសុភាសិតបងប្អូនទៅមើលខ្លួនឯងហើយកន្លែងហ្នឹងដែលខ្ញុំប្រាប់ថ្ងៃមុនថាព្រះគម្ពីរសុភាសិតគឺព្រះអង្គបង្រៀនបងប្អូនគ្រប់យ៉ាងទាំងអស់ជីវិតរស់នៅប្តីប្រពន្ធជីវិតធ្វើការរកស៊ីចាប្រស្រ័យតាក់ទងគឺព្រះអង្គបង្រៀនគ្រប់យ៉ាងចាចូលឲ្យទៅមើលព្រះគម្ពីរសុភាសិតដើម្បីបានប្រាជ្ញាណាទៀនកន្លែងហ្នឹងឯងបងប្អូនចេះចាត់ចែងនៅអ្វីដែលបងប្អូនមានទោះបីខ្ញុំនិយាយហើយបងប្អូនអត់មានប្រាក់ខែច្រើនក៏ដោយបងប្អូនចាត់ចែងនៅអ្វីជុំវិញខ្លួនផ្ទះបងប្អូនហ្នឹងទៅតែកុំទៅស្រែករកគេអូយមកជួយចិញ្ចឹមខ្ញុំផងបងប្អូនស្អីគេជួយចិញ្ចឹមបងប្អូនតែអ្នកដែលគេមិនចិញ្ចឹមបងប្អូនអ្នកណាគេចិញ្ចឹមគាត់មកជួយសងបំណុលខ្ញុំផងហើយចុះបំណុលអ្នកដែលគេមកជួយសងបងប្អូនហ្នឹងគេដែលមានបំណុលដែរតែអ្នកណាជួយសងគេជួយចិញ្ចឹមកូនខ្ញុំផងអាចចុះកូនអ្នកដែលមកចិញ្ចឹមកូនបងប្អូនហ្នឹងតើអ្នកណាជាអ្នកចិញ្ចឹមកូនរបស់គេដែរចាបងប្អូនគិតកន្លែងហ្នឹងទៅណាបងប្អូនជាកូនរបស់ព្រះចូលឲ្យមានដឹងខ្នាតអូខេប្រកាសតែយើងជាបងប្អូនត្រូវចេះស្រឡាញ់គ្នាជួយជ្រោមជ្រែងគ្នាប៉ុន្តែក៏មិនស្រឡាញ់ដល់ថ្នាក់ទៅឲ្យជួយឲ្យបងប្អូនខ្លាចជាមនុស្សរុក្ខជាតិស្ពឹកដៃស្ពឹកជើងលែងទៅធ្វើអីឲ្យបងប្អូនលែងគិតពិចារណាចាយើងអត់ជួយគ្នារបៀបហ្នឹងឯងបងប្អូនយើងជួយគំនិតឲ្យបងប្អូនចេះរឹងមាំទាំងអស់គ្នាចាញ៉ឹងចាំមិនប្រាប់ថាសយធំអីអ្នកណាមកហៅខ្ញុំឲ្យខ្ញុំជួយចិញ្ចឹមអត់ទេសុំទោសឲ្យបងប្អូនខ្ញុំនឹងបដៅបងប្អូនអញ្ចឹងចាឲ្យបងប្អូនចេះចិញ្ចឹមខ្លួនឯងព្រះអង្គប្រទានបងប្អូនឲ្យមានកម្លាំងដូចគ្នាទាំងអស់ចាសូមឲ្យមានប្រាជ្ញាឡើងអូខេចូលឲ្យមានការសម្រេចចិត្តឲ្យទទួលខុសត្រូវសម្រាប់ជីវិតខ្លួនឯងបងប្អូនមានព្រះបងប្អូនពឹងព្រះយេស៊ូវខ្ញុំក៏ពឹងព្រះយេស៊ូវដូចគ្នាអញ្ចឹងការដែលបងប្អូនធ្វើការរកស៊ីរាល់ថ្ងៃបងប្អូនពឹងព្រះខ្ញុំក៏ពឹងព្រះដូចគ្នាអញ្ចឹងបងប្អូនកុំមកពឹងខ្ញុំពឹងព្រះទៅតែរកព្រះទៅចាបើបងប្អូនពីការខ្វិនដៃខ្វិនជើងធ្វើបើមិនកើតបងប្អូនដេកឈរនឹងក្រែព្រះអង្គជាអ្នកផ្គត់ផ្គង់បងប្អូនតែបើបងប្អូននៅមានជីវិតនៅឡើយទេចាចូលផ្គត់ផ្គង់ខ្លួនឯងណាទៀនហើយបើបងប្អូនរស់នៅជីវិតរាល់ថ្ងៃបងប្អូនហឺហាហើយមកសុំឲ្យខ្ញុំនឹងទៅចិញ្ចឹមបងប្អូនដេកចាំទៅខ្ញុំប្រាប់ឲ្យប្រាប់ទៀតដេកចាំមើលចាបងប្អូនរស់ក្នុងជីវិតហឺហាដើរទិញកៅអៅអត់ឈប់អត់ឈរចាខ្ញុំនេះអត់មានដើរទិញកៅអៅទេបងប្អូនអត់ទេម្ដាយខ្ញុំគាត់ស្ញោចរឿងហ្នឹងបងប្អូនម្ដាយខ្ញុំគាត់ស្ញោចខ្ញុំរឿងហ្នឹងកៅអៅ20ឆ្នាំក៏ខ្ញុំនៅស្លៀកដែរ10ឆ្នាំក៏ដោយក៏ខ្ញុំនៅស្លៀកកៅអៅហ្នឹងហើយអញ្ចឹងមកខ្ញុំនិយាយមួយបងប្អូនក្នុងសេចក្តីជំនឿខ្ញុំអរគុណព្រះអង្គហើយខ្ញុំស្អាតទៅពេលព្រះវិហារស្អាតទៅព្រះវិហារហ្នឹងគឺរយៈក្រោយហ្នឹងគឺដោយសារបងប្អូនព្រះអង្គបញ្ជូនមកគាត់អ្នករៀបចំឲ្យគាត់អ្នកជួយគាត់ចាត់ចែងមានអ្នកខ្លះគាត់ផ្ញើពីណាពីណីមកឲ្យអ្នកខ្លះគាត់ទៅដើរទិញយកមកឲ្យខ្ញុំស្លៀកពីព្រោះអីគាត់ឃើញខ្ញុំបម្រើព្រះអង្គលើអាសនាគាត់គិតគូរដល់ខ្ញុំបើឲ្យខ្ញុំគិតខ្លួនឯងទៅដើរទិញកៅអៅយកមកស្លៀកតុបតែងខ្លួនឯងខ្ញុំមិនដែលមានគំនិតទេបងប្អូន
ពីព្រោះខ្ញុំគិតថាវាជាការអត់ប្រយោជន៍ស្អីក៏ខ្ញុំស្លៀកដែរខ្ញុំបាំងខ្លួនខ្ញុំចិត្តហើយខ្ញុំតែងតែគិតថាអ្វីដែលល្អគឺនៅខាងក្នុងខ្ញុំឯងខ្ញុំមិនដែលមើលខាងសម្លៀកបំពាក់ខាងក្រៅខ្ញុំមិនដែលទៅហឺហាខាងក្រៅទេចាប៉ុន្តែបងប្អូនដែលខ្វះខាតគឺគាត់ហឺហាជាងខ្ញុំហើយគាត់មកសុំឲ្យខ្ញុំជួយខ្ញុំរកកន្លែងជួយមិនឃើញព្រោះគាត់ហឺហាជាងខ្ញុំខ្លាំងណាចាអ្វីដែលខ្ញុំជួយបានគឺខ្ញុំជួយយោបល់ឲ្យបងប្អូនទាំងអស់គ្នាបានចេះប្រើប្រាស់ព្រះពរដែលព្រះអង្គប្រទានឲ្យបងប្អូនឲ្យបានត្រឹមត្រូវណាបងប្អូនឲ្យចេះប្រើប្រាស់កុំគិតថាអូដង្វាយខ្ញុំដាក់ទៅព្រះអង្គ 10% 90% ទៀតខ្ញុំធ្វើអីក៏បានចា90ហ្នឹងបងប្អូនគិតថាបើខ្លួនឯងមិនមែនបើព្រះដូចគ្នាបើសិនជា90ហ្នឹងបងប្អូនមិនចេះចាត់ចែងឲ្យបានត្រឹមត្រូវទេអ្នកដែលខ្វះវេទនាគឺខ្លួនឯងហើយពេលខ្វះវេទនាបងប្អូនអត់អាចទៅហើងគួនរុករួនអ្នកជំវិញខ្លួនឲ្យគេមកជួយខ្លួនឯងចិញ្ចឹមខ្លួនឯងទេមិនអាចទេបងប្អូនណាទៀនខ្ញុំសូមប្រកាសកន្លែងហ្នឹងចាដូច្នេះអ្នកណាគិតថាអូអ្នកហ្នឹងគ្មានសេចក្តីស្រឡាញ់ចារឿងរបស់បងប្អូនទេចាខ្ញុំមិនស្រឡាញ់ឲ្យបងប្អូនទៅជាមនុស្សល្ងីល្ងើខ្ញុំអត់ស្រឡាញ់បងប្អូនរបៀបហ្នឹងទេខ្ញុំស្រឡាញ់ចង់ឲ្យបងប្អូនបានប្រាជ្ញាចង់ឲ្យបងប្អូនបានស្រួលដៃបងប្អូនមិនបានពឹងដល់មនុស្សបងប្អូនពឹងដល់ព្រះដូចជាខ្ញុំពឹងព្រះដែរចាថ្ងៃនេះខ្ញុំធ្វើការមិនសើមិញខ្ញុំធ្វើការតែអូខ្ញុំចောက်រវល់បំរើព្រះខ្ញុំក៏បំរើព្រះដែរចាខ្ញុំក៏បំរើព្រះដូចគ្នាបងប្អូនបំរើព្រះមួយអាទិត្យមួយថ្ងៃខ្ញុំបំរើព្រះមួយអាទិត្យ6ថ្ងៃខ្ញុំបំរើព្រះដូចគ្នាខ្ញុំធ្វើការចិញ្ចឹមខ្លួនខ្ញុំចាខ្ញុំអត់មានទៅស្រែកហៅអ្នកណាមកជំនួយចិញ្ចឹមខ្ញុំទេនោះអត់ទេពីព្រោះខ្ញុំស្រឡាញ់បងប្អូនខ្ញុំអត់ចង់ឲ្យបងប្អូនពិបាកណាទៀនកន្លែងហ្នឹងហើយនេះគឺជាសេចក្តីស្រឡាញ់ពិតបើបងប្អូនថាស្រឡាញ់ចាំឲ្យគេមកចិញ្ចឹមខ្ញុំបងប្អូនគិតខុសហើយអូអ្នកនឹងអត់ស្រឡាញ់ខ្ញុំទេព្រោះអត់ចិញ្ចឹមខ្ញុំអូអ្នកនឹងអត់ដាក់ដង្វាយមកខ្ញុំអ្នកនឹងអត់ស្រឡាញ់ខ្ញុំទេបងប្អូនគិតខុសហើយគិតខុសហើយបងប្អូនចាយើងស្រឡាញ់គ្នាគឺយើងអត់ចង់ឃើញអ្នកណាមួយពិបាកអត់ចង់ឲ្យគេពិបាកដោយសារយើងទេបងប្អូនចាយើងពឹងគេពឹងព្រះយើងពឹងព្រះដូចគ្នាទាំងអស់យើងបានទទួលជំនួយមកពីព្រះអង្គទាំងអស់គ្នាព្រះអង្គប្រទានឲ្យយើងមានកម្លាំងមានសុខភាពឲ្យយើងមានប្រាជ្ញាអាចធ្វើការកើតនឹងហើយគឺជាព្រះពររបស់ព្រះអង្គបងប្អូនអរគុណព្រះអង្គហើយខ្ញុំលើកទឹកចិត្តបងប្អូនទាំងអស់គ្នាឲ្យរឹងមាំឡើងណាឲ្យខំប្រឹងឡើងជីវិតនៅលើផែនដីនេះមិនមែនជីវិតបងប្អូនដេកស៊ីទេគឺជីវិតដែលបងប្អូនត្រូវធ្វើការងារបម្រើព្រះគឺជាជីវិតដែលបងប្អូនត្រូវមានទំនួលខុសត្រូវចាព្រះអង្គដាក់បងប្អូននៅលើផែនដីនេះមិនមែនជាដើមឈើទេបងប្អូនសូម្បីតែដើមឈើក៏វាមានទំនួលខុសត្រូវរបស់វាដែរចាសូម្បីតែសត្វក៏វាមានទំនួលខុសត្រូវរបស់វាដែរចាបងប្អូនមើលទៅសត្វដែលវាបង្កើតកូនមកវាមានទំនួលខុសត្រូវមើលថែកូនវាចាវាមានទំនួលខុសត្រូវបើកភ្នែកព្រឹកឡើងវាត្រូវចេញទៅក្រៅដើម្បីទៅរកអីស៊ីចំអែតពោះវាមានទំនួលខុសត្រូវតាចាវាត្រូវទៅធ្វើសម្បុកខ្លួនវាចាខ្ញុំមើលជីវិតសត្វបងប្អូនអញ្ចឹងមនុស្សរាល់ថ្ងៃខ្លះគឺគាត់អត់បានគិតអញ្ចឹងទេគាត់គិតថាខ្ញុំជាអ្នកបម្រើព្រះខ្ញុំត្រូវដេកស៊ីស្រួល no ខុសហើយបងប្អូនព្រះអង្គមានព្រះបន្ទូលថាឲ្យមើលថែជាមខ្ញុំផងណាទំនួលខុសត្រូវមើលថែជាមបងប្អូនដឹងហើយជាមណាត្រូវដឹកនាំវាទៅស៊ីស្មៅត្រូវមើលថែវាពេលវាឈឺវាជាត្រូវមើលថែវារៀបចំក្រោលឲ្យវាដេកស្រួលចាមើលថែមានទំនួលខុសត្រូវបងប្អូនប៉ុន្តែនៅអត់ទេអ្នកកង្វៀនមួយចំនួនអត់ទេចាំតើបានដង្វាយបានមើលជាមចូលបានដង្វាយបានអត់ថាណែអ្នកហ្នឹងមេតនីហើយព្រះអង្គនឹងដកជាមចេញពីដៃអ្នកអូកូនព្រះអង្គជាជាមអូខ្ញុំជាជាមរបស់ព្រះខ្ញុំអត់ចេះអីទេចិញ្ចឹមខ្ញុំមកនោះព្រះអង្គបានឲ្យបងប្អូនភ្លើឯងចានិយាយពាក្យរៀងធ្ងន់តិចថ្ងៃហ្នឹងចាពីព្រោះអីខ្ញុំរៀងក្តៅលកជាបន្តិចដែរបងប្អូនចារៀងក្តៅលកជារឿងហ្នឹងតិចដែរខ្ញុំអត់កំហឹងទេប៉ុន្តែខ្ញុំហួសចិត្តជាមួយនឹងកូនព្រះបងប្អូនកុំឲ្យធ្វើខ្លួនអន់ជាងអ្នកអត់មានព្រះបងប្អូនមានព្រះអង្គប្រទានឲ្យបងប្អូនមានប្រាជ្ញាចានិយាយថា5 10ទី20ទីឥឡូវតែចូលសាច់រឿងហ្នឹងគឺវែងឆ្ងាយហើយអរគុណព្រះអង្គបងប្អូនមានព្រះអូខេទៅពឹងព្រះឲ្យសូមប្រាជ្ញាមកពីព្រះអង្គហើយឧស្សាហ៍ព្យាយាមខ្ញុំនិយាយឲ្យថាព្រះអង្គធ្វើការងារព្រះអង្គយើងធ្វើការងារយើងតាទៀនព្រះអង្គនឹងធ្វើការអាចារ្យព្រះអង្គនឹងបើកផ្លូវឲ្យបងប្អូនធ្វើការរកស៊ីឲ្យបងប្អូននឹងមានមុខរបរឲ្យបងប្អូននឹងអាចដាំដំណាំមកបង្កើតផលព្រះអង្គរៀបចំប្រទានពរឲ្យបងប្អូនប៉ុន្តែបើបងប្អូនមិនទៅចេញដំណើរចេញទៅធ្វើការទេបើសិនជាបងប្អូនមិនយកជាប់ទៅជីកដីដាំដំណាំទេតើធ្វើម៉េចឲ្យមានផលចេញពីដីនឹងកើតចាបងប្អូនត្រូវធ្វើការងារបងប្អូនអរគុណព្រះអង្គការងារបម្រើព្រះក៏ដូចគ្នាដែរខ្ញុំបម្រើព្រះខ្ញុំបានទទួលព្រះពរប្រកាសណាស់បើបងប្អូនបម្រើព្រះត្រឹមត្រូវព្រះអង្គនឹងប្រទានពរឲ្យហើយប៉ុន្តែបើបងប្អូនថាបម្រើព្រះតែមួយថ្ងៃឲ្យបងប្អូនឲ្យគេចិញ្ចឹមបងប្អូនឲ្យព្រះអង្គផ្គត់ផ្គង់ចិញ្ចឹមបងប្អូនមក6ថ្ងៃទៀតបងប្អូនដេកកោងថ្ងាសមើល Facebook បងប្អូនដេកចាំឲ្យគេចិញ្ចឹមបងប្អូនចាព្រះអង្គមានបង្រៀនឲ្យយើងខ្ជិលអញ្ចឹងឯងហើយព្រះអង្គក៏មិនស៊ីសំណូកដែរបងប្អូនព្រះអង្គសុចរិតស្មោះត្រង់ណាស់ហើយអាហ្នឹងខ្ញុំនិយាយសាច់ឈាមណាចាខ្ញុំសុំនិយាយសាច់ឈាមសូម្បីតែខ្ញុំនេះដូចគ្នាដែរមុននឹងខ្ញុំដាក់ដង្វាយទៅអ្នកបម្រើព្រះណាមួយខ្ញុំមើល
តាអ្នកបំរើព្រះនឹងបំរើព្រះមួយថ្ងៃចាបើបំរើព្រះតិចបើបំរើព្រះតែមួយថ្ងៃហើយឲ្យខ្ញុំចាំខ្ញុំអត់ចាំទេអត់ទេពីព្រោះអីដងវាយដែលព្រះអង្គឲ្យខ្ញុំគឺមានកម្រិតខ្លាំងចាធ្វើការហត់ណាញ៉ាបងប្អូនខ្ញុំបំរើព្រះដូចគ្នាគ្មានណាគេចាំខ្ញុំទេអរគុណព្រះអង្គចាដូចខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់អូខេហើយមួយទៀតដែរខ្ញុំចង់លើកប្រាប់ជំរាបប្រាប់បងប្អូនថាឲ្យខំប្រឹងរៀនសូត្រទៅចាឲ្យខំប្រឹងរៀនតន់ពន្លឺតន់ការបង្រៀននៅមានទីនេះចាការលើកទឹកចិត្តនៅមាននៅទីនេះពីព្រោះអីសង្គមបណ្ដាញសង្គមអ៊ីនធឺណិតឥឡូវតិចទៀតគេនឹងផ្ដាច់ហើយចាចាប់ផ្ដើមបដាហើយចាដូច្នេះសេចក្តីពិតការដែលយើង live វីដេអូមិនតែវីដេអូឲ្យបង live សេចក្តីពិតទេអ្វីក៏ដោយគឺតែមួយ10 30ថ្ងៃគឺគេលុបចោលអស់ហើយចាដូច្នេះសួរថាតើខ្ញុំទៅស្វះស្វែងរឿង save វីដេអូនឹងទុកដើម្បីចែកថ្ងៃក្រោយអត់ទេចាដូច្នេះខ្ញុំទុកចិត្តព្រះអង្គអ្នកណាបានស្ដាប់ប៉ុណ្ណាព្រះអង្គដឹកនាំគេបានស្ដាប់បានរៀនសូត្រប៉ុណ្ណាអាហ្នឹងគេបានទទួលពោប៉ុណ្ណឹងទៅចាដូច្នេះបងប្អូនគឺបងប្អូនខ្លួនឯងត្រូវខំប្រឹងក្រេបជញ្ជក់ខ្លួនឯងអីមែនចាមិនមែនខ្ញុំយកទៅញាត់មាត់ញាត់តិចញាត់ភ្នែកបងប្អូនឲ្យបងប្អូនបានទទួលទេបងប្អូនត្រូវខំប្រឹងក្រេបជញ្ជក់ហើយឲ្យរឹងមាំខ្លួនឯងចាគ្រាចុងក្រោយបើបងប្អូនមិនរឹងមាំទេចាប្រកាសណាស់បងប្អូននឹងអាចដួលពីព្រោះអីមានខ្យល់បក់បោកខាងវិញ្ញាណច្រើនមែនតែនឥឡូវនេះចាអ្នកណាដែលមិនស្មោះត្រង់អ្នកណាដែលមិនខ្ជាប់ខ្ជួនជាមួយព្រះបន្ទូលព្រះអង្គបងប្អូននឹងរវិតចិត្តចាប្រយ័ត្នឲ្យមែនតែនព្រោះអារៈវាកំពុងតែបំបែកពួកជំនុំច្រើនណាស់បងប្អូនចាខ្ញុំបានទទួលដំណឹងមកពីសិលមួយថ្ងៃចាវាបំបែកអស់ហើយអញ្ចឹងបងប្អូនម្នាក់ដែលនៅក្នុងពួកជំនុំចាអ្នកដឹកនាំក៏ដោយកូនជាមក៏ដោយពួកជំនុំក៏ដោយចាបងប្អូនត្រូវរឹងមាំខ្លួនឯងជាមួយព្រះអង្គអេមែនចាដូច្នេះសង្ឃឹមថាសារថ្ងៃនេះចាបានលើដល់តិចបងប្អូនហើយបងប្អូនបានគិតពិចារណាចាការសម្រេចចិត្តត្រូវឲ្យមានការសម្រេចចិត្តដែលត្រឹមត្រូវដឹងខុសដឹងត្រូវសម្រេចចិត្តឲ្យត្រូវហើយបើសម្រេចចិត្តហើយបងប្អូនជាអ្នកទទួលខុសត្រូវខ្លួនឯងមិនមែនអ្នកដតីមកទទួលខុសត្រូវជំនួសទេដូចជាការដែលអ្នកសម្រេចចិត្តជឿព្រះយេស៊ូវបងប្អូនអ្នកសម្រេចចិត្តជឿព្រះអង្គបងប្អូនជាអ្នកទទួលផលហ្នឹងបងប្អូនបានជីវិតអស់កលបងប្អូនបានទទួលការការពារមកពីព្រះអង្គបានឈ្មោះជាកូនរបស់ព្រះតែបើបងប្អូនសម្រេចចិត្តថាមិនទទួលព្រះយេស៊ូវទេចាពេលដែលបងប្អូនទៅដល់ឋាននរកក៏គ្មានអ្នកណាទទួលខុសត្រូវជំនួសបងប្អូនដែរអាមែនចាដូច្នេះបងប្អូនជ្រើសរើសអ្នកណាជាឪពុកបងប្អូនចាអ្នកនឹងហើយអ្នកមើលថែបងប្អូនអ្នកនឹងហើយចាបងប្អូនទទួលមរតកពីអ្នកនឹងឯងអរគុណព្រះអង្គចាសូមព្រះយេស៊ូវប្រទានពរចាព្រះអង្គទានពរបងប្អូនទាំងអស់គ្នាចាខ្ញុំសូមទោសខ្ញុំទៅញាប់ព្រោះអីពេលវេលាខ្ញុំហួសម៉ោងចូលធ្វើការហើយចាអរគុណព្រះអង្គចាសូមព្រះយេស៊ូវប្រទានពរដល់បងប្អូនទាំងអស់គ្នាចាសូមឲ្យសេចក្តីស្រឡាញ់សេចក្តីពិតហើយនឹងព្រះគុណរបស់ព្រះអង្គបាននៅក្នុងជីវិតបងប្អូនសូមឲ្យព្រះអង្គបានប្រទានប្រាជ្ញាដល់កូនព្រះអង្គគ្រប់គ្នាចាសូមព្រះយេស៊ូវប្រទានពរសូមជម្រាបលាបាយបាយ